គ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនត្រូវបានក្រសួងអប់រំប្រកាសអនុញ្ញាតឲ្យបើកដំណើរការឡើងវិញចាប់ពីថ្ងៃទី21ខែវិច្ឆិកាតទៅក្រសួងអប់រំយុវជននិងកីឡានៅព្រឹកថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2020បានអនុញ្ញាតឲ្យគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជននៅភ្នំពេញនិងទីរួមខេត្តកណ្ដាលព្រមទាំងការហាត់ប្រាណនិងលេងកីឡានៅក្នុងបរិវេណពហុកីឡដ្ឋានជាតិអូឡាំពិកបើកដំណើរការឡើងវិញបន្ទាប់ពីផ្អាកមួយរយៈដ
ាលដំណើរការឡើងវិញចាប់ពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2020ក្រសួងអប់រំនៅតែរក្សាសម័យប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិឬ Diploma នៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2020និងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនៅថ្ងៃទី21ខែធ្នូឆ្នាំ2020ក្រសួងបញ្ជាក់ថាគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនទាំងអស់ត្រូវបន្តអនុវត្តគោលការណ៍ប្រតិបត្តិស្តង់ដារសម្រាប់ដំណើរការសាលារៀនឡើងវិញក្នុងបរិបទโควิด19និងរក្សាគម្លាតសុវត្ថិភាពសង្គមនិងបុគ្គលក្នុងករណីចាំបាច់ត្រូវពាក់ម៉ាស់ការពារនៅក្នុងបរិវេណរបស់គ្រឹះស្ថានសិក្សាក្រសួងអប់រំក៏បានអនុញ្ញាតឲ្យមានការហាត់ប្រាណលេងកីឡានិងចេញចូលបរិវេណពហុកីឡដ្ឋានជាតិអូឡាំពិកចាប់ពីថ្ងៃទី19ខែវិច្ឆិកានេះតទៅដោយបន្តអនុវត្តនៅវិធានការសុវត្ថិភាពសុខភាពនិងរក្សាគម្លាតសុវត្ថិភាពសង្គមសូមបញ្ជាក់ថាកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2020ក្រសួងអប់រំបានប្រកាសផ្អាកដំណើរការសាលារៀននៅរាជធានីភ្នំពេញនិងទីរួមខេត្តកណ្ដាលរយៈពេល14ថ្ងៃហើយស្តាតអូឡាំពិកក៏ត្រូវបិទជាបណ្ដោះអាសន្នដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 ក្រោយព្រឹត្តិការណ៍3វិច្ឆិកាពីនេះខ្ញុំស្រីណុច The Time News